ឲ្យបងប្អូនមើលខ្ទមកំសត់របស់កសិករជប៉ុនអានេះគឺខ្ទមកំសត់របស់គេនិយាយលេងទេអត់កំសត់ទេគេម៉ាស៊ីនច្រូតម៉ាស៊ីនច្រូតម៉ាស៊ីនស្ទូងគឺម៉ាស៊ីនស្ទូងនៅស្រុកជប៉ុននេះគឺវាសំណុកមែនទេធ្វើការម្ដងមួយអាទិត្យទេយកចោលចឹងឯងហើយនៅក្នុងខ្ទមហ្នឹងគឺ4ប្រឡោះធំហ្នឹងនៅក្នុងហ្នឹងគឺមានអត្រា88មួយពីបតាមានម៉ាស៊ីនច្រូតហើយនឹងមានម៉ាស៊ីនកាត់ស្មៅ2គ្រឿងទៀតម៉ាស៊ីនកាត់ស្មៅធំមែនទែនធំជាងម៉ាស៊ីនស្ទូងទៀតអាហ្នឹងគេទុកសម្រាប់កាត់ស្មៅតាមផ្លូវវាលស្រែផ្លូវធំហើយបើនៅតាមស្ទឹងជ្រៅគេប្រើអេសកាដៃអេសកាកាត់ក្នុងស្ទឹងជប៉ុនគឺស្អីគេធ្វើកាត់ដែរហើយមានកូនឡានមួយកូនឡានកសិករមួយក្នុងហ្នឹងហើយខ្ទមកសិករគេអកហើយមើលវាស្រែរបស់គេទូចមែនទេស្រែគេទូចទេហើយទៅវាស្រួលក្នុងការគ្រប់គ្រងទឹកផងស្រែទូចយ៉ាងនេះស្រួលក្នុងការគ្រប់គ្រងទឹកនេះគឺភូមិម្ដុំនេះគឺខ្ញុំចូលបានម្ដងទេផ្ទះតិចមែនតើភាគច្រើនគឺមានផ្ទះចាស់ផ្ទះបុរាណគេទុកចោលដើមចាស់ទៅនៅណាទេហើយយើងមើលភ្នំដល់រដូវនេះគឺភ្នំប្រែទៅជាបៃតងស្អែកថ្ងៃសម្រាប់គេត្រូវទៅឡើងភ្នំហើយបងប្អូនមើលហើយអ្នកឡើងភ្នំនេះក៏ខ្ពស់សមដែរនៅលើកំពូលនេះគឺមានវិហារសាសនាសិនតូមានភញ្ញឋានមើលស្អែកចាំថតឲ្យមើលស្អែកឡើងទៅដល់កំពូលមកអត់ឡើងទៅកំពូលទូចនេះកំពូលទូចទេពូចទៀតទេឡើងទៅខ្ពស់ជាងគេមកហើយនិយាយថាផ្លូវឡើងគេស្អាតមែនទែនសត្វព្រៃឈើខ្ពស់ស្លូនហើយភ្នំនៅស្រុកជប៉ុននេះគេមិនសូវជាតកាយបំផ្លាញយកថ្មទេពីច្រើនគឺជាតំបន់ទេសចរដ៏សំខាន់របស់ជប៉ុនជាភាសាគឺដើមឈើគឺគេរក្សាបានល្អមែនទែន